Som chun kom rong rue ni tien khlai khlai chong krong dao channel rueang preing khmae. Lok na nieng nang prayamit neak sdap che ti korop nang che ti rop an swa kum lok na nieng nang prayamit sa che thmey mok kan channel rueang preing khmae che bato tiet. Nai khnong video ni keu khnyom bat ban chong krong na rue ni tien khlai khlai chran rueang kran ba dai prayamit lok na nieng. Doichne chanang tha mien rueang na kla hai rue nup dal che kumnat aprom yana kla dai nu ko som varam prayamit tam dan sdap nai khnong video ni doich to teu. Som chun rueang Sat Thmat Kal pi preng niay mien thmat muay krua sa ru neu le phnom muay thmat madai nang opok cha choria pom aach hau ban lai thmat kon taeng tae hau te rok cham nay mok chen cham Thngai mui koon thmat hao rok chom nai ko ban chuap an teak prien. Prien bom rong nâng sam lap tai koon thmat ong vo tha. Ao bong prien som bong kom sam lap khnyom ay. Ba bong sam lap khnyom doi sam lap madai ở bok khnyom dai. Pro kot ru da sa khnyom kư chi nè rok si chinh châm. Som day ni thua oi prien pi cha ra na tha. Ao khnyom ơi, khom rok si sop thngai pum dat ban chui madai ở bok chori ro bok khnyom sa. Prien kit do chno hai ko len thma tau vinh Ruoj tang chet nâng chen chem mặt đai ở bốc rồi bọc luôn Đôi tung vơ đai sát thma thơ đai Xôm chún rương pre ni tiên khmai rương Nẹ lụa mùa nâng sát sva Kal pi preng niay mien borah mneak prakop mok robor chie chieng de muak thngai muay kot ban yok muak teu luak neu tam phum lu ve lia thngai trong kot ko ban chop samra neu kraom dam chhoe muay dam dael mien molop trochea kot ko samran luak teu muay santu kroy mok ko mien samleng che chach thveu oy kot phnyak Quát người mơ từ lửa đam chờ khơi xoa mùi vồn công phong bẹ mùa. Quát rơ đông đầy cục xoa tên ơn nụ. Tại xoa bài chế bếp lại chờ cục mô quát vinh. Bê nụ quát nước khơi thả. Sát xoa tên ơn ní viết cho chất phương trắp tạm ná. Đôi chân nế anh trở thành đòn mũa đam bấy cục tiểu viên vinh. Kết rụt hào y quát có đòn mũa bì cơ bà cục tên xoa. Bê nụ xoa có đòn mũa bì cơ bà lờ bò vì cục trở lập mô quát vinh. Quát có rơ mũa tiền ổn nụ hai có bánh to đầm nào tư một tiền. Xôm chún, rương prê ni tiên khmai, rương. Sát lô lột nâng sro mau khmai. Miên xích đây ni tiên thá, miên sát lô lột mùi hao tử khênh bụi sro mau khmai, công phung lông tực hai tàung khỉa. Lô lột miên chết an ất, có bom mê chơ ngọp mùi mộc đạ thơ chia spiên, ao sra mau tiền nụ tàu vi lang mộc lơ cổ. Ban rụt phọt bi kết đầy slap. Thngay mùi miên priên pramanh mà nẹ, khơi lô lột tôm lơ mê chơi. Có lực sna đâm răng bầm rộng nâng banh lô lột nụ. Sra mau khơi đôi chân nó, có nôm khỉa vi lang tơ kham chương priên. Nhi priên phnhẹ có tân trọng trường lưu sô đo lô lột đừng khluôn có hai chân tử ruột phọt bi xích đầy slap khnông kriê nụ tử. Xôm chùn rương prê nhị tiên khmai rương, canh trồn nâng côn bộ bè. Miên xích đây nị tiên thả, miên bộ bè mùi ru nâu chi mùi nâng côn khnông tia mùi kbai mọt bầy.
រាល់ថ្ងៃមុននឹងចេញទៅរកចំណីមេពូពេតែងតែផ្ដាំកូនថានៅពេលដែលម៉ែមិននៅផ្ទះកូនកំដៅលេងផ្ទះផ្ដាក់ឲ្យសោះឬទេកូនម្យ៉ាងទៀតបើមាននរណាមកគោះទ្វារហៅកូនឲ្យបើកទ្វារចូលកូនកំបើកព្រោះនៅក្នុងព្រៃនេះមានសត្វសាហាវសាហាវច្រើនណាស់ឬទេនៅពេលម៉ែត្រឡប់មកវិញម៉ែនឹងគោះទ្វារហៅកូនរួចម៉ែនឹងលូកជើងមុខចូលចន្លោះក្រោមទ្វារបង្ហាញកូនជាសញ្ញាមេពូពេផ្ដាំកូនរួចហើយក៏ចេញទៅរកចំណីបាត់ទៅឯកូនពូពេក៏បានបិទទ្វារចិត្តធ្វើតាមបណ្ដាំរបស់មេវាពេលនោះជាឱកាសល្អសម្រាប់កញ្ជ្រោងមួយក្បាលដែលបានចូលលួចស្ដាប់ការផ្ដែផ្ដាំរបស់មេពូពេមួយសន្ទុះធំក្រោយមកកញ្ជ្រោងក៏ចូលទៅគោះទ្វារឮសូរតុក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 កូនពូពេក៏សួរថានោះណានឹងម៉ែឬកញ្ជ្រោងក៏ឆ្លើយធ្វើសំឡេងដូចមេពូពេគឺម៉ែណាកូនកូនបើកទ្វារឲ្យម៉ែផងម៉ែមកវិញហើយកូនពូពេក៏សួរទៀតថាអញ្ចឹងខ្ញុំម៉ែលើកជើងបង្ហាញកូនមកកញ្ជ្រោងក៏លើកជើងតាមចន្លោះក្រោមទ្វារបង្ហាញកូនពូពេកូនពូពេក៏ស្រែកឡើងថាតេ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 មិនមែនម៉ែខ្ញុំទេជើងធំខ្មៅព្រិចបែបនេះមិនមែនជាម៉ែខ្ញុំទេពិតជាកញ្ជ្រោងហើយខ្ញុំមិនបើកទ្វារឲ្យទេឆាប់ថយចេញទៅកញ្ជ្រោងទាល់តម្រេះក៏ដើរចេញពីទីនោះទាំងសេចក្តីស្រីឃ្លានបាត់ទៅសូមជូនរឿងព្រេងនិទានខ្មែររឿងចាបនិងដំរីមានសេចក្តីនិទានថានៅព្រៃធំមួយមានសត្វចាបនិងដំរីដណ្ដើមគ្នាធ្វើជាមេថ្ងៃមួយដំរីបបួលចាបផឹកទឹកភ្នាល់គ្នាបើអ្នកណាផឹកបានច្រើនជាងអ្នកនោះគឺជាអ្នកឈ្នះចាបក៏យល់ព្រមហើយហើរនាំផ្លូវដំរីកាត់ព្រៃភ្នំទៅកាន់សមុទ្រពេលនោះទឹកសមុទ្រកំពុងជោរចាបក៏ឲ្យដំរីផឹកទឹកមុនដោយទឹកសមុទ្រប្រៃពិបាកក្នុងការលេបណាស់តែដោយចង់ឈ្នះដំរីក៏ខំផឹកឥតមានឈប់ទឹកសមុទ្រនៅតែចូលឡើងដល់ពោះវាទើបដំរីឈប់ផឹកលុះទឹកនៀចចាបក៏ហើរទៅមាត់ទឹកអោនក្បាលជ្រលក់ចំពោះក្នុងទឹកធ្វើជាផឹកទឹកស្រក់ចុះចាបក៏លោតតាមទឹកនៀចធ្វើជាផឹករហូតដល់ជើងដំរីចាបផឹកទឹករហូតទាល់តែដំរីខាត់តាំងពីពេលនោះមកចាបក៏បានធ្វើជាមេដោយសារប្រាជ្ញាឆ្លៀសវៃរបស់ខ្លួនសូមជូនរឿងព្រេងនិទានខ្មែររឿងមេគ្រួចនិងពស់មានសេចក្តីនិទានថានៅក្នុងព្រៃធំមួយមានសត្វពស់មួយនិងគ្រួចរស់នៅថ្ងៃមួយពេលភ្ញាក់ពីដំណេកមេគ្រួចឃើញពស់មួយយ៉ាងធំរំពាត់ជុំវិញសំបុកវាមេគ្រួចភ័យណាស់ព្រោះឃើញពស់សម្លឹងមើលខ្លួនដោយសេចក្តីស្រីឃ្លានមេគ្រួចក៏និយាយសួស្តីបងពស់ខ្ញុំរីករាយណាស់ដែលបានជួបបងបងឯងមិនដែលមកលេងខ្ញុំសោះបាត់បងឯងយូរហើយដូច្នេះខ្ញុំនឹងធ្វើអាហារជូនបងពិសាប៉ុន្តែគួរឲ្យស្ដាយខ្លាំងណាស់មានអ្នកជិតខាងបានខ្ចីឆ្នាំងខ្ញុំទៅបាត់ហើយខ្ញុំនឹងប្រាកូនឲ្យទៅយកវាមកវិញនេះយាយចប់មេគ្រួចក៏កេះកូនឲ្យក្រោកឡើងហើយហើរចេញទៅភ្លាមនោះមេគ្រួចក៏ហើរពីសំបុករួចនិយាយលាសិនហើយថ្ងៃនេះបងមិនបានអាហារហូបទេបងពស់ពស់ក៏វាទៅកាន់រុនវាវិញដោយសេចក្តីស្រីឃ្លានសូមជូនរឿងព្រេងនិទានខ្មែររឿងក្អែកកាកូនម
មានសេចក្តីដំណាលថាមានសត្វក្អែកមួយនៅអាស្រ័យលើចុងថ្នោតយ៉ាងខ្ពស់ថ្ងៃមួយក្អែកនេះបានរៀបចំការកូនឲ្យមានគូស្រករស្ដេចក្អែកបានចាត់ឲ្យពួកពលទៅអញ្ជើញភ្ញៀវមកស៊ីកាលុះដល់ថ្ងៃកំណត់រៀបចំផ្សំផ្គុំកូនប្រុសស្រីទាំងពីរហើយពួកសត្វទាំងអស់ដែលក្អែកបានអញ្ជើញក៏បានមកជួបជុំគ្នាផឹកស៊ីយ៉ាងកក្រឹកកក្រែងនិយាយពីស្ដេចអណ្ដើកដែលស្ដេចក្អែកអញ្ជើញមកខំវាទៅនឹងគេដែរតែដោយហេតុជើងវាខ្លីពេកក៏មកដល់ក្រោយគេលុះទៅដល់ដើមត្នោតសត្វអណ្ដើកដកកមើលទៅខាងលើក៏ឃើញសត្វជាច្រើនកំពុងស៊ីផឹកអណ្ដើកក៏នឹកឃ្លានណាស់តែមិនដឹងធ្វើដោយម្ដេចនឹងឡើងទៅលើចុងថ្នោតបានពេលនោះស្រាប់តែមានពស់មួយលូនមកដល់អណ្ដើកក៏សួរទៅពស់បងពស់ទៅណាដែរនឹងពស់ក៏ឆ្លើយអបងអណ្ដើកទេអីខ្ញុំបំរុងនឹងទៅស៊ីកាកូនបងក្អែកនៅឯលើចុងថ្នោតឯណោះរួចចុះបងអណ្ដើកឯងមកទីនេះធ្វើអ្វីដែរពេលនោះអណ្ដើកឆ្លើយថាគឺខ្ញុំក៏បំរុងនឹងទៅស៊ីកាកូនបងក្អែកដែរពស់ប្រាប់អណ្ដើកអោបើដូច្នោះសូមបងអណ្ដើកខំកន្ទុយខ្ញុំមកខ្ញុំនឹងលូនយោងឡើងទៅលើតែសូមប្រយ័ត្នមាត់បន្តិចណាអណ្ដើកត្រេកអរក៏ខំកន្ទុយពស់ភ្លាមពស់ក៏ឡើងទៅលើចុងថ្នោតលុះទៅដល់លើចុងថ្នោតស្ដេចក្អែកក្រឡេកឃើញអណ្ដើកក៏ស្រែកសួរជាគួរសមថាយីបងអណ្ដើកអញ្ជើញមកដែរឬអណ្ដើកភ្លេចខ្លួនឆ្លើយទទួលពាក្យគួរសមនេះទៅវិញបាទមួយរំពេចនោះអណ្ដើកក៏របូតមាត់ពីកន្ទុយពួរធ្លាក់ខ្ពោកមកលើដីបណ្ដាលឲ្យស្រាំស្នូកនៅជាប់ស្នាមរហូតមកដល់សប្ដថ្ងៃនេះឯងសូមជូនរឿងព្រេងនិទានខ្មែររឿងដង្កូវនិងក្អែកកាលពីព្រេងនាយមានសត្វដង្កូវមួយកំពុងស៊ីស្លឹកឈើពេលនោះមានសត្វក្អែកមួយហើរមកបំរុងនឹងស៊ីដង្កូវនោះដង្កូវមានប្រាជ្ញាក៏ដាក់ប្រស្នាឲ្យក្អែកដោះស្រាយបើក្អែកដោះប្រស្នាមិនរួចមិនអាចចឹកស៊ីវាបានទេដង្កូវដាក់ប្រស្នាថាតើអ្វីដែលផ្អែមក្រអូបជូរមិនស្អុយជាងគេក្អែកក៏ឆ្លើយថាអ្វីដែលផ្អែមជាងគេគឺស្ករទឹកឃ្មុំអ្វីដែលជូរជាងគេគឺក្រូចឆ្មាក្រអូបជាងគេគឺផ្កាទឹកអប់នឹងស្អុយជាងគេនោះគឺលាមកឬអាចនេះឯងបន្ទាប់មកដង្កូវឆ្លើយបដិសេធវិញថាទេមិនត្រូវទេអ្វីដែលផ្អែមជាងគេនោះគឺសម្ដីល្អពីរោះជូរជាងគេនោះគឺពាក្យត្រកួតបោបោករីឯស្អុយជាងគេនោះគឺកេះឈ្មោះមិនល្អនិងក្រអូបជាងគេនោះគឺកេះឈ្មោះដែលល្អប្រពៃដោយទាល់ប្រាជ្ញាក្អែកក៏សុំចុះចាញ់ខានបានស៊ីដង្កូវក្នុងគ្រានោះទៅសូមជូនរឿងព្រេងនិទានខ្មែររឿងសង្គ្រាមរវាងគីងគក់និងតាព្រហ្មកាលពីព្រេងនាយពិភពលោកកើតភាពរាំងស្ងួតក្តៅហួតហែងគ្មានទឹកភ្លៀងសោះស្ទឹងត្រពាំងទន្លេរីងទឹកអស់សត្វនិងរុក្ខជាតិទាំងឡាយងាប់អស់ជាច្រើនពួកសត្វនិងរុក្ខជាតិមានដូចជាហ៊ីងកង្កែបគីងគក់ត្រីតូចធំសត្វល្អិតឃ្មុំជាដើមផងនោះកើតការខឹងសម្បានិងតាព្រំដែលមិនបង្អុលទឹកភ្លៀងឲ្យសត្វទាំងនោះបានប្រមូលកម្លាំងឡើងទៅច្បាំងនិងតាព្រំគីងគក់បានបញ្ជាកងទ័ពចូលវាយបំបែកខំតិចនឹងចងពួកមន្ត្រីសេនារបស់តាព្រំពលសេនាទាំងនោះមានសេចក្តីភ័យស្លន់ស្លោក៏រត់អស់ទៅនៅសល់តែតាព្រំក៏សារភាពសុំចុះចាញ់ហើយសន្យាថានឹងផ្ដល់ទឹកភ្លៀងឲ្យចាប់តាំងពីពេលនោះមកនៅពេលដែលឮសត្វគីងគក់ហ៊ីងនិងកង្កែបស្រែកនោះក៏ចាប់ផ្ដើមមានភ្លៀងធ្លាក់តរហូតមកដល់សប្ដថ្ងៃThank you.
សូមជូនរឿងព្រេងនិទានខ្មែររឿងសត្វក្រសាមានសេចក្តីនិទានថាមានសត្វក្រសាមួយឈរចាំចឹកត្រីនៅមាត់បឹងពេលនោះមានត្រីចង្វាមួយបានហែលពីមុខវាក្រសាក៏គិតថាត្រីចង្វានេះតូចណាស់ស៊ីក៏មិនឆ្អែតដែរអញនឹងរងចាំត្រីធំធំអញចឹកស៊ីតែមួយគឺឆ្អែតតែម្ដងត្រីចង្វាក៏ហែលបាត់ទៅបន្តិចក្រោយមកក៏មានកូនត្រីក្រាញ់មួយហែលមកទៀតវានៅតែមិនចឹកស៊ីដដែលក្រោយមកក៏មានកូនត្រីផ្ទក់មួយហែលមកទៀតតែក្រសាគិតថាបន្តិចទៀតនឹងបានជួបត្រីធំធំជាងនេះជាក់ជាមិនខានឡើយត្រីផ្ទក់ក៏ហែលទៅបាត់ទៀតតាំងពីព្រឹកដល់ប្រលប់ក្រសារងចាំមើលត្រីធំធំមិនឃើញសោះក្រសាក៏វិលត្រឡប់ទៅត្រនំវិញទាំងក្តីស្រែកឃ្លានសូមជូនរឿងព្រេងនិទានខ្មែររឿងមេមាន់និងកូនមានសេចក្តីនិទានថាមានមេមាន់មួយបណ្ដាកូនរកចំណីនៅក្រៅផ្ទះពេលមកដល់កំពតព្រៃមួយកូនមាន់បានដើរឃ្លាតឆ្ងាយពីមេវាពេលនោះមេមាន់ភ័យណាស់ព្រោះខ្លាចកូនមានគ្រោះថ្នាក់វាក៏រត់ឆ្លេឆ្លាស្រែកហៅកូនកូនឲ្យមកជិតក្រោយពេលកូនមកជុំគ្នាមេមាន់ក៏បានត្រដាងស្លាបគ្របកូនទាំងអស់មេមាន់បាននិយាយប្រដៅកូនកុំឲ្យដើររកចំណីឆ្ងាយពីខ្លួនរបស់វាទៀតខ្លាចនឹងជួបសត្វសាហាវសាហាវតាំងតែពីពេលនោះមកកូនមាន់មិនដែលដើររកចំណីឆ្ងាយពីមេរបស់វាឡើយដោយសារការស្ដាប់តាមដំបូន្មានរបស់មេកូនមាន់ទាំងអស់រស់នៅជាមួយមេវាប្រកបដោយភាពសុខសាន្តលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានបាទប្រជុំរឿងនិទានខ្លីៗដែលខ្ញុំបានចងក្រងនៅក្នុងវីដេអូនេះក៏បានឈានចូលដល់នាទីបញ្ចប់ទៅហើយបាទសង្ឃឹមថាជាវីដេអូកំដររីករាយផងដែរសម្រាប់លោកនាងនិងប្រិយមិត្តនៅពេលដែលចូលដំណេកអរគុណច្រើនហើយប្រសិនបើលោកនាងដែលជាប្រិយមិត្តថ្មីចង់ទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតពី Channel លើរឿងព្រេងខ្មែររបស់ខ្ញុំបាទលោកនាងដែលជាប្រិយមិត្តថ្មីអាចចុច Subscribe ឬចុចលឺសញ្ញាកណ្ដឹងឬក៏លោកអ្នកអាចចុច Like ឬក៏ Comment ដើម្បីបញ្ចេញជាមតិយោបល់មកកាន់ខាងក្រោយវីដេអូរបស់ខ្ញុំបានផងដែរជួបលោកអ្នកនាងនិងប្រិយមិត្តជាបន្តនៅក្នុងវីដេអូក្រោយៗខណៈនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលាជូនពរលោកអ្នកនាងនិងប្រិយមិត្តសូមប្រកបទៅនឹងសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង